បុណ្យរបស់យើងនៅក្នុងពេលនេះគេធ្វើបុណ្យតក្កិណានុបទានមានន័យថាការតាមបំពេញផលការឧទ្ទិសផលដល់អ្នកដែលស្លាប់ទៅហ្នឹងតក្កិណានុបទានមានន័យថាអញ្ចឹងតក្កិណានុបទានដែលមានផលច្រើនទី1គឺការជឿទៅបរលោកនឹងបើញោមចង់ធ្វើបុណ្យហ្នឹងឲ្យវាបានផលមកវិញច្រើនទី1ជឿលើកម្មទី2ជឿលើផលរបស់កម្មទី3ជឿលើបរលោកជឿទៅលើរឿងទាំង3ហ្នឹងបានបុណ្យតក្កិណានុបទានមានផលច្រើនជឿទៅលើកម្មយ៉ាងម៉េចថាអំពើល្អក្តីអំពើអាក្រក់ក្តីដែលយើងបានធ្វើហើយវានឹងឲ្យផលមកវិញអំពើដែលយើងធ្វើហ្នឹងអាក្រក់ក៏ដោយល្អក៏ដោយជាបាបក៏ដោយជាបុណ្យក៏ដោយជឿថាអត់មានអ្នកណាមកទទួលបុណ្យទទួលបាបជំនួសយើងទេអាហ្នឹងជឿទី1សង្ខេបសង្ខេបប៉ុណ្ណឹងចុះដល់ទៅជឿទី2ជឿទៅលើផលរបស់កម្មហ្នឹងថាថ្ងៃណាមួយអាកម្មហ្នឹងវាឲ្យផលមកយើងវិញមិនខានទេកម្មល្អក្តីកម្មអាក្រក់ក្តីដែលយើងទៅកាប់ទៅសម្លាប់សត្វអីសពគ្រប់បែបយ៉ាងនោះអាផលទាំងអស់ហ្នឹងវានឹងឲ្យមកយើងវិញនៅពេលណាមួយបុណ្យកុសលក៏ដោយដែលយើងខំលះបង់ចាញ់ចាយចំណាយធនធានទ្រព្យសម្បត្តិកម្លាំងកាយចិត្តឲ្យទៅជាទានសមាទានសិលចម្រើនមេត្តាភាវនាឲ្យជឿថាបុណ្យដែលយើងខំសន្សំទាំងអស់ហ្នឹងថ្ងៃណាមួយវានឹងឲ្យផលមកយើងវិញភ្លាមភ្លាមពីព្រោះអំពើកម្មជាកុសលក្តីជាអកុសលក្តីវាមានបែងចែកជាពីរទៅទៀតមានកម្មខ្លះវាឲ្យផលភ្លាមភ្លាមទៅមកមានកម្មខ្លះតទៅទៅមុខទៅបរៈលោកទៀតណាបានវាឲ្យផលឯកម្មដែលឲ្យផលភ្លាមភ្លាមបច្ចុប្បន្នយើងហ្នឹងគេហៅថាតថធម្មវេទនីយកម្មកម្មហ្នឹងវាឲ្យភ្លាមភ្លាមទៅមកញោមធ្វើឲ្យបានផ្លែតដោយអាម៉េចដូចយើងទៅលួចគេគេតន់គេវាយគេកាប់គេចាក់គេចាប់ដាក់គុកគេចាប់ដាក់ខ្នោះអាហ្នឹងកម្មហ្នឹងវាឲ្យផលភ្លាមភ្លាមអញ្ចឹងអាហ្នឹងគ្រាន់តែផលបច្ចុប្បន្នដល់ផលទៅបរៈលោកអ្នកលួចគេកើតជាតិក្រោយមានទ្រព្យសម្បត្តិភ្លើងឆេះផ្ទះលិចទុកអាហ្នឹងសិតតែផលកម្មដែលយើងលួចគេឥឡូវនិយាយរឿងកម្មហ្នឹងតិចចុះមានមាននប់ទៅទូសួរព្រះសផន្តេបពុតដល់ព្រះអង្គដល់ចម្រើនហើយហេតុអ្វីមនុស្សយើងសពថ្ងៃកើតមកមានអ្នកខ្លះស្លាប់អាយុវែងមានអ្នកខ្លះស្លាប់អាយុខ្លីបពុតព្រះអង្គដល់ចម្រើនហើយមានអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនមានអ្នកខ្លះមានទ្រព្យសម្បត្តិតិចបពុតព្រះអង្គដល់ចម្រើនហើយមានអ្នកខ្លះឈឺច្រើនមានអ្នកខ្លះឈឺតិចបពុតព្រះអង្គដល់ចម្រើនហើយមានអ្នកខ្លះកើតមកមានណាសតិល្អហើយអ្នកខ្លះមិនក៏កើតមកមានសតិមិនល្អឈួតលីលាដើរតាមផ្លូវស្រេចវេះវមិនសតិមិនល្អអញ្ចឹងមាននប់ទូសួរព្រះច្រើនជាងហ្នឹងទៀតប៉ុន្តែលើកយកប្រហែលចំណុចហ្នឹងមកប្រាប់ញោមចុះដល់ព្រះអង្គសម្ដែងតវិញថាមនាមាននប់អ្នកណាដែលស្លាប់នៅអាយុវែងមានន័យថាអ្នកនោះគេមិនបានសម្លាប់ជីវិតសត្វដទៃច្រើនទេហើយអ្នកដែលស្លាប់មកវិញអាយុខ្លីមានន័យថាអ្នកនោះសម្លាប់សត្វបៀតបៀនសត្វដទៃវាច្រើនអាហ្នឹងអាយុខ្លីដល់ទៅសួរទៀតហេតុអីបានអ្នកខ្លះកើតមកឈឺច្រើនអ្នកខ្លះកើតមកឈឺតិចព្រះអង្គត្រាស់តបថាមនាមាននុអ្នកដែលឈឺច្រើនគឺជាអ្នកចូលចិត្តបៀតបៀនសត្វដទៃមនុស្សដទៃធ្វើឲ្យគេភ័យធ្វើឲ្យគេខ្លាចធ្វើឲ្យគេមិនហ៊ានចូលក្បែរហ្នឹងហើយសត្វតែផលមកវិញនាំឲ្យយើងមានជំងឺឈឺច្រើនហើយអ្នកមិនកើតមកដែរគេមិនសូវឈឺថាអ្នកហ្នឹងចូលចិត្តចម្រើនមេត្តាដល់អ្នកដែលជុំវិញខ្លួនមិនចូលចិត្តធ្វើឲ្យគេភ័យមិនចូលចិត្តធ្វើឲ្យគេផិតមិនចូលចិត្តធ្វើឲ្យគេនៅក្បែរហ្នឹងមានសេចក្តីតក់ស្លុតភ័យខ្លាចទេឲ្យតែគេចូលចិត្តគេសប្បាយចិត្តគេរស់នៅជាសុខជាមួយយើងអាហ្នឹងឲ្យកើតមកមិនសូវឈឺទេរួចអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនអ្នកខ្លះមានទ្រព្យសម្បត្តិតិចដោយសារអីព្រះអង្គបាទសម្ដែងថាអ្នកមានទ្រព្យច្រើនទី1អ្នកនោះឯងធ្វើទានអ្នកដែលមិនមានទ្រព្យសម្បត្តិច្រើនអ្នកនោះឯងមិនបានធ្វើទានទេមិនបានធ្វើបុណ្យទុកទេដល់អញ្ចឹងអត់មានផលបុណ្យឯណាមកឧបត្ថម្ភឲ្យមានទ្រព្យសម្បត្តិច្រើនទេញាតិញោមមើលអ្នកខ្លះមិនសូវប្រឹងរកផងប៉ុន្តែដូចបានច្រើនដំណាំផ្លែផ្កាអាឯងនេះដាំខំថែខំបាញ់ថ្នាំដាក់ជីប៉ុន្តែផលដូចបានមកវិញវាមិនសូវច្រើនសោះដល់ទៅមេគេដាំមិនសូវថែផងដាក់ចោលដាក់តទឹកចោលស្រាប់តែបានផលមកវិញវាច្រើន អានឹងផលនឹងសិតតែដោយសារយើងវាសន្សំពូជពីមុនមកពីមុនមកគេសន្សំបនច្រើនដល់មកជាតិហ្នឹងវាចេះតែកវាចេះតែចម្រើនដល់យើងនេះប្រាំងដែរប៉ុន្តែវាអត់មានអីមកឧបត្ថម្ភបុណ្យកុសលអីផងដល់អញ្ចឹងដាក់ទៅវាមិនសូវដោះវាមិនសូវលូតវាមិនសូវលាស់ទេដល់ទៅទូស៊ូមួយទៀតថាអេតអីអ្នកខ្លះកើតមកប្រកែចាំមានសតិបញ្ញាល្អផូរផង់រួចអ្នកខ្លះកើតមកមិនមិនគូសតិមិនល្អឈួតលីលាអញ្ចឹងព្រះអង្គសម្ដែងសង្កត់ធ្ងន់មួយម៉ាត់ថាអ្នកដែលមានសតិល្អទី1គឺជាអ្នកមិនសេពនៅគ្រឿងសង្វឹងហើយឡូឡានាំទុកដល់អ្នកដទៃទេហើយមួយទៀតជាអ្នកចូលចិត្តសិក្សារៀនសូត្រជាអ្នកប្រាថ្នាជួបនៅបណ្ឌិតអ្នកចេះដឹងជាអ្នកដែលបានប្រគិនសៀវភៅធម៌អដ្ឋកថាកម្ពីបត្រៃបីដកផ្សេងផ្សេងដល់ព្រះសង្ឃនឹងជូនសភៅធម៌ផ្សេងផ្សេងដល់តាយាយឲ្យគាត់បានរៀនបានសូត្រនឹងឲ្យសទ្ធផលដែលនាំឲ្យមានបញ្ញាល្អសតិល្អរួចអ្នកដែលមានសតិមិនល្អកើតមកឈួតលីលាដើរតាមផ្លូវញាតិញោមឃើញសពថ្ងៃតែញោមសម្គាល់ហៅថាមនុស្សឈួតមនុស្សឈួតហ្នឹងដោយសារអីដល់ព្រះអង្គសម្ដែងតបថាមនាលមាននុអ្នកដែលមានសតិមិនល្អឈួតលីលាទី1ដោយសារអ្នកនោះឯងសេពនៅគ្រឿងសង្វឹងលើដែនកំណត់មកដល់ផ្ទះវិញបន្ទុះសារាយជាមួយប្រពន្ធជាមួយកូនជាមួយញាតិចិត្តខាងរហូតទៅដល់បន្ទុះសារាយវាយដំច្រំធាក់ដល់ឪពុកម្ដាយរបស់ខ្លួនទៀតដែលព្រះអង្គសម្ដែងតាមេត្តាជាព្រះជាព្រំជាទេវតានោះដល់យើងទៅទាត់ទៅធាក់គាត់ទៀតដោយសារតែការសេពនៅគ្រឿងសង្វឹងនោះដល់ចឹងផលមកវិញវាឲ្យមកជាតិក្រោយនឹងជាមនុស្សមានសតិមិនល្អជួនកាលមិនចាំទៅជាតិក្រោយទេញោមពេលដែលនឹងវាចូលដល់ខ្លួនញាតិញោមមើលបាត់សតិអស់ហើយជួនកាលមនុស្សស្លូតបូតល្អប៉ុន្តែដល់ចូលទៅខ្លាចជាមនុស្សកាចចលើសបើសណាជាបចោមិនថាកូនមិនថាប្រពន្ធមិនថាឪពុកម្ដាយមិនថាញាតិចិត្តខាងពេលនោះពេលដែលបាត់សតិហើយដល់អញ្ចឹងសិតតែជាហេតុដែលនាំឲ្យយើងមានសតិមិនល្អហើយនឹងសិតតែកម្មផលវាមានគូគ្នាទាំងអស់សិតតែមានរឹសនៃការសន្សំមកទាំងអស់បើយើងអត់បានធ្វើផលទាំងអស់ហ្នឹងអត់បានហត់មកឲ្យញោមវិញទេទាំងអស់ដែលឲ្យផលបានមកសិតតែដោយសារញោមសន្សំខ្លួនឯងទាំងអស់ឥឡូវយាយតាទាំងអស់បើចង់បានអាយុវែងកុំសម្លាប់សត្វបើចង់កុំឲ្យជឺច្រើនកុំធ្វើឲ្យគេផឹកធ្វើឲ្យគេភ័យមិនថាតែមនុស្សទេសត្វញោមជួនកាលមនុស្សយើងអត់ផ្លឹកអីឃើញឆ្កែឃើញឆ្មាមកចេះតែប្រយុះចេះតែស្រែកឲ្យវាភ័យឲ្យវារត់ជន់ចានជន់ឆ្នាំងចឹងទៅដល់ហ្នឹងសិតតែជាហេតុនាំឲ្យយើងមានជំងឺឈឺច្រើនហើយអាហ្នឹងកម្មផលដែលយើងត្រូវជឿជាក់ថាវិសិទ្ធតែមានខ្លួនយើងធ្វើអំពីមុនមកទាំងអស់អត់មានអ្នកណាធ្វើជំនួសយើងហើយក៏អត់មានអ្នកណាទទួលជំនួសយើងដែរអ្វីអ្វីដែលកើតមកនៅក្នុងលោកសិតតែយើងអ្នកសាងសន្សំហើយវាឲ្យផលមកយើងទាំងអស់នឹងឲ្យជឿទៅលើផលរបស់កម្មអញ្ចឹងដល់ទៅទី3ឲ្យជឿទៅបរៈលោកជឿទៅបរៈលោកជឿទៅយ៉ាងម៉េចថាជឿជាតិខាងមុខវាប្រកាសជាមានមែនមានអ្នកខ្លះគាត់អត់ជឿទេណាគាត់ថាមនុស្សយើងស្លាប់ទៅសូន្យបាត់បើព្រះអង្គសម្ដែងថាអត់អញ្ចឹងទេព្រះអង្គសម្ដែងលោកយើងមានពីរមានអ៊ីថាលោកនិងបរៈលោកអ៊ីថាលោកលោកនេះបរៈលោកលោកខាងមុខលោកហ្នឹងគឺលោកដែលយើងកំពុងរស់នៅសពថ្ងៃហ្នឹងចិញ្ចឹមជីវិតដោយកិរិយាដេកដើរឈរអង្គុយប្រព្រឹត្តទៅកាយវិចារចិត្តល្អមិនល្អទៅសពថ្ងៃហ្នឹងហ្នឹងឯងគេហៅថាលោកនេះហើយព្រះអង្គឲ្យជឿទៅលើលោកទៅលើលោកខាងមុខហ្នឹងឲ្យជឿយ៉ាងម៉េចឲ្យជឿអញ្ចេះឲ្យជឿតាលោកខាងមុខហ្នឹងវាមានពិតប្រកបមានហ្នឹងមានយ៉ាងម៉េចថាយើងស្លាប់ទៅហើយកើតនៅក្នុងលោកខាងមុខរួចលោកខាងមុខដែលយើងត្រូវកើតហ្នឹងវាមាន31ភូមិ31ភពឯណោះមានអបាយភូមិ4មានមនុស្ស1មានទេវតា6ឥឡូវអត់រាប់ឋានព្រំទេព្រោះបើយើងចង់សន្សំនិស័យកើតជាព្រំអាហ្នឹងទាល់តែយើងសន្សំនៅឈានមានការចម្រើនកម្មដ្ឋានអីអាហ្នឹងមិនដល់ព្រំឥឡូវយើងនិយាយតែត្រឹមបុណ្យកុសលដែលនាំឲ្យកើតជាទេវតាឯប៉ុណ្ណឹងចុះនិយាយត្រឹមឋានទេវតាចុះមកក្រោមពីព្រោះព្រះអង្គសម្ដែងតែជាតិមុខវាមានទេវតាមានអបាយភូមិមានមនុស្សរួចព្រះអង្គសម្ដែងប្រាប់ទៀតថាហេតុដែលនាំឲ្យកើតនៅក្នុងឋានទេវតាគឺការជាដំបងបំផុតគឺរក្សាសិល5 ហើយហេតុដែលនាំឲ្យកើតជាមនុស្សដំបូងបំផុតគូរក្សាសិល5ហើយហេតុដែលនាំឲ្យកើតនៅអបាយភូមិមាននរកមានប្រែតមានអសុរកាយមានដេរឆានដើមហេតុដំបូងគូដោយសារដាច់សិល5អាហ្នឹងវាអញ្ចឹងវិសិល5ញោមដឹងទាំងអស់គ្នាឯងមានការហាមមិនឲ្យសម្លាប់សត្វហាមមិនឲ្យលួចរបស់គេហាមមិនឲ្យប្រព្រឹត្តខុសនៅក្នុងប្រពន្ធកូនចៅអ្នកដទៃហាមមិនឲ្យនិយាយភូតផលក៏ហាឲ្យគេវិនាហាមមិនឲ្យសេពនឹងទឹកសវឹងនឹងសត្វតសិល5ព្រះអង្គទ្រង់ហាមួយទាំងអស់ហ្នឹងវាសត្វតែមានផលទៅជាតិមុខទាំងអស់ដូចនិយាយខាងដើមមិញអញ្ចឹងថាហេតុដែលនាំឲ្យវាលីលាសតិមិនល្អដោយសារតែសេពគ្រឿងសវឹងហ្នឹងនឹងសត្វតែមានផលនៅជាតិមុខដល់យើងធ្វើពីជាតិហ្នឹងទៅជាតិមុខយើងអាចទៅកើតទេវតាបានដោយសារធ្វើបុណ្យច្រើនអាចកើតនៅក្នុងមនុស្សបានដោយសារធ្វើបុណ្យច្រើនប៉ុន្តែបើចង់តែកើតនៅក្នុងអបាយភូមិរងទុក្ខវេទនាក្នុងផ្ទះខ្លាញ់គេចាក់គេសម្លាប់ស្លាប់ហើយកើតស្លាប់ហើយកើតរងទុក្ខវេទនានៅនរោអាហ្នឹងប្រឹងតិចទៅឲ្យដាច់សិល5ហ្នឹងឲ្យច្រើនទៅអាហ្នឹងបានទៅកើតហើយខ្ញុំសំដែងប្រាប់ញាតិញោមថាអញ្ចឹងតើតែជឿទៅលើរឿងទាំងអស់ហ្នឹងជឿថាជាតិមុខមានមែនជឿថាកម្មដែលខ្ញុំធ្វើហើយវានឹងឲ្យផលមកលើខ្លួនខ្ញុំវិញជឿប៉ុណ្ណឹងតក្កណានុបទានហ្នឹងមានផលច្រើនហេតុអ្វីបានអញ្ចឹងដោយសារតែញោមជឿថាជាតិមុខមានហ្នឹងហើយបានជានាំគ្នាធ្វើបុណ្យនៅក្នុងពេលហ្នឹងបើយល់ថាកូនខ្ញុំទាំងពីរនាក់ហ្នឹងស្លាប់ទៅសូន្យហើយបើអញ្ចឹងញោមមិនធ្វើទេធ្វើទៅអីបើសូន្យបាត់អស់ហើយបើគ្មានផងធ្វើឲ្យពីណាដល់អញ្ចឹងជឿថាកូនខ្ញុំវាប្រកាសជាកើតនៅក្នុងទីណាមួយហើយប៉ុន្តែកើតនោះនៅឋានល្អមិនល្អក៏យើងមិនដឹងដែរចឹងហើយបាននាំគ្នាខំធ្វើតក្កណានុបទាននឹងឲ្យ